ងាមចាប់អរំពីគម្រោងវិនិយោគនៅកម្ពុជាវិញម្ដងថារាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងវិនិយោគជិត 2,000 លានដុល្លារអាមេរិកនៅក្នុងរយៈពេលត្រឹមតែជាង2សប្ដាហ៍នៃខែដំបូងដើមឆ្នាំ2022នេះគិតត្រឹមថ្ងៃទី18នៃដើមឆ្នាំ2022នេះក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលជាសេនាធិការរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចចុះបញ្ជីលើគម្រោងវិនិយោគជិត 20 គម្រោងជាមួយនឹងទុនវិនិយោគសរុបប្រមាណ 72,000 លានដុល្លារក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាបញ្ជាក់ថាគម្រោងវិនិយោគដែលទទួលបានការអនុញ្ញាតចុះបញ្ជីស្ថាពរជាមួយនឹងក្រមប្រឹក្សាអភិវឌ្ឍកម្ពុជារួមមានគម្រោងវិនិយោគបង្ការរោងចក្រកាត់ដេរសម្លៀកបំពាក់រោងចក្រកែច្នៃក្តារបន្ទះបង្ការរោងចក្រផលិតការ៉ូជ័ររោងចក្រកែច្នៃនឹងវិក្កយបត្រសាច់និងផលិតម្ហូបអាហាររោងចក្រផលិតនិងបង្គំដំឡើងបន្ទះសូឡានិងបន្តបន្ទាប់មានគម្រោងវិនិយោគកសិកម្មដំណាំចេកនិងដំណាំហូបផ្លែគម្រោងវិនិយោគសាំងសង់និងអាជីវកម្មសន្តាគារថ្នាក់ផ្កាយ5គម្រោងវិនិយោគអភិវឌ្ឍវារីអាកីសនីស្ទឹងតាឡៃលើនិងគម្រោងវិនិយោគអភិវឌ្ឍមណ្ឌលផលភាកម្មនិងកំពង់ផែពហុបំណងរោងចក្រផលិតម្សៅស៊ីលីការោងចក្រផលិតកាបូបរោងចក្រផលិតកេសកាតុងនិងរោងចក្រផលិតសម្ភារៈសត្វចិញ្ចឹមជាដើមសូមជម្រាបជូនផងដែរថាកាលពីថ្ងៃទី17ខែមករាឆ្នាំ2022ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាទើបតែអនុម័តគម្រោងវិនិយោគធំធំចំនួន10ទៀតសរុបទុនវិនិយោគជិត 2,000 លានដុល្លារនិងអាចបង្កើតការងាររាប់ម៉ឺនកន្លែងផងដែរ